បាទជំរាបសួរបងប្អូនអរគ្នាថ្ងៃនេះគឺជាការបត់បង្ហាញពីសិស្សរបស់យើងដែលរៀននៅក្នុងវិជ្ជាមណ្ឌលរបស់យើងណាទៅលើការវះកាត់ខ្នាតតូចឬក៏ការព្យួរសរោមទីទួចទៅលើសត្វរបស់យើងហ្នឹងអញ្ចឹងមុននឹងយើងធ្វើការបង្រៀនពួកគាត់ក្នុងការវះកាត់ឬក៏ដេរបួសនេះក៏យើងធ្វើការធ្វើការបត់បង្ហាញនៅក្នុងថ្នាក់សិនដើម្បីឲ្យគាត់យល់អំពីរបៀបរបត់ទាំងអស់ហ្នឹងហើយបានយើងធ្វើការមកឲ្យគាត់អនុវត្តផ្ទាល់តែម្ដងអញ្ចឹងណាអញ្ចឹងនៅក្នុងសាលារបស់យើងគឺយើង មានបង្រៀនទាំងអស់តាំងពីជំនាញផ្នែកពេទ្យសត្វខ្លីៗបាទវាខ្លីរបស់ពេទ្យសត្វបាទផ្ដោតទៅលើជ្រូកមន្ទាគោក្បីឆ្កែឆ្មាប្រភេទជីមទាំងអស់ទាំងណាបាទហើយមួយទៀតគឺបងប្អូនខ្លះគាត់រៀនតែវគ្គខ្លីទេផ្ដោតទៅលើវគ្គមន់ឬក៏វគ្គចំមន់ចំជ្រូកឬក៏វគ្គចំគោអញ្ចឹងទៅបាទហើយនៅក្នុងស្លាប់របស់យើងគឺយើងមានការបង្រៀនផ្ទាល់ក៏មានបង្រៀនតាមវីដេអូក៏មានបាទផ្ទាល់យើងមាននៅភ្នំពេញជាការដូក៏មាននៅខេត្តតាកែវក៏មានបាទហើយមួយទៀតសម្រាប់បងប្អូនដែលរវល់គឺយើងមានតាមលក្ខណៈជាវីដេអូ Telegram ហើយសម្រាប់បងប្អូនដែលមករៀនផ្ទាល់គឺក៏យើងមានការអនុវត្តផ្ទាល់ដែរដូចជានៅក្នុងនេះបងប្អូនមើលឃើញជាបងប្អូនដែលគាត់មករៀនហើយក្នុងការរៀនរបស់យើងគឺបានទាំងកសិករឬបងប្អូនដែលអ្នកធ្វើការផ្សេងៗក៏គាត់អាចរៀនបានដែរហើយរូបភាពទាំងអស់នេះក៏ជានិស្សិតដែរបាទនិស្សិតគាត់រៀននៅក្នុងសាកលវិទ្យាល័យផ្សេងៗហ្នឹងនៅពេលដែលគាត់រៀនជំនាញខាងវិទ្យាសាស្ត្រឬខាងពេទ្យខ្លីៗហ្នឹងគាត់មកពង្រឹងបន្ថែមជាមួយកន្លែងយើងអញ្ចឹងណាមានន័យថាគាត់មានចំណេះដឹងបានជ្រៅជ្រះហើយប៉ុន្តែគាត់មកពង្រឹងបន្ថែមទៅលើការអនុវត្តផ្ទាល់ផ្ទាល់នៅក្នុងមជ្ឈមណ្ឌលរបស់យើងបន្ថែមទៀតអញ្ចឹងដែលយើងមានការពង្រៀនផ្ទាល់ការមិនថាវាកាត់ខ្នាតតូចឬក៏ដេរបួសឬក៏ព្យួរសរោមតូចៗហ្នឹងគឺយើងមានបរិញ្ញាគាត់តិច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 ចឹងទៅបាទហើយតទៅនឹងការចាក់ថ្នាំទៅលើគោលើជ្រូកលើមាន់អីហ្នឹងគឺផ្ទាល់ផ្ទាល់តែម្ដងបាទលើពួកគាត់ហ្នឹងអញ្ចឹងនេះជាសកម្មភាពដែលពួកគាត់ធ្លាប់សិស្សដែលនៅទីក្រុងរៀននៅភ្នំពេញបាទភ្នំពេញការដូងហ្នឹងគឺគាត់ចុះមកអនុវត្តនៅមជ្ឈមណ្ឌលរបស់យើងមួយទៀតគឺនៅខេត្តតាកែវអញ្ចឹងណាមានតែពួកគាត់រៀននៅភ្នំពេញហើយគាត់មកអនុវត្តនៅខេត្តតាកែវពេលរៀនចប់ជាទូទៅពួកគាត់រៀនសាទិតបាទនៅភ្នំពេញជាការដូងអញ្ចឹងគឺនៅភ្នំពេញយើងអត់មានការអនុវត្តទៅលើសត្វផ្ទាល់ទេហើយយើងរៀនបច្ចេកទេសផ្ទាល់ផ្ទាល់តែម្ដងអញ្ចឹងណាដែលយើងមានបទពិសោធន៍ប្រហែលគឺយើងយកទៅរៀននៅភ្នំពេញជាការដូងអញ្ចឹងណាហើយដល់ពេលសប្តាហ៍ណាមួយដែលយើងរៀនហើយយើងនឹងជើញគាត់จะមកអនុវត្តទៅលើសត្វរបស់យើងផ្ទាល់ផ្ទាល់នៅក្នុងកន្លែងដែលខ្ញុំធ្វើការបទបង្ហាញអញ្ចឹងណាបាទយើងមានទៀងរោងជ្រូករោងមាន់អីដែរចាក់សត្វគោសត្វអីហ្នឹងគឺអនុវត្តប្រកបផ្ទាល់ផ្ទាល់ទាំងអស់លើការកាន់បញ្ជុលឬក៏ស្រាងអីផ្សេងផ្សេងហ្នឹងគឺមានមួយសេតទាំងអស់ហ្នឹងអញ្ចឹងបងប្អូនដែលរៀននៅទីនេះគឺជាជំនាញមួយដែលយើងអាចចេះបាទចេះទាំងគ្រាវជ្រូកបាទតាំងពីចាក់ថ្នាំជ្រូកវ៉ាក់សាំងអីហ្នឹងបាទតាំងពីមាន់ទាជ្រូកគោហ្នឹងគឺយើងមានទាំងអស់នៅក្នុងហ្នឹងទាំងអស់អញ្ចឹងណាចឹងបងប្អូនចាប់អារម្មណ៍អាចធ្វើការចុះឈ្មោះបានគឺយើងមានការបង្រៀនបង្ហាញជូនទាំងអស់តែម្ដងអញ្ចឹងណានៅក្នុងសាលារបស់យើងគឺយើងមានការបទបង្ហាញទៀងបងប្អូនខ្លះសាទិតបងប្អូនរៀននៅភ្នំពេញជាការដូងទៅបាទយើងមានភ្នំពេញជាការដូងគឺយើងបរៀនផ្ទាល់ដូចគ្នាដែរបាទទីតាំងសម្រាប់សាទិតបាទសាទិតយើងរៀនជាការដូងហើយសម្រាប់ដែលបងប្អូនដែលរវល់គឺរៀនតាមវីដេអូទៅហើយមួយទៀតគឺទីតាំងនៅខេត្តតាកែវនេះទីតាំងខេត្តខេត្តតាកែវដែលយើងបរៀនសម្រាប់ច័ន្ទសុក្រអញ្ចឹងបងប្អូនទំនេរអាចធ្វើការចូលឈ្មោះចូលរៀនតាមលីងឬក៏តាមលេខទូរស័ព្ទដែលយើងធ្វើការបទបង្ហាញខាងលើបាទសូមអរគុណបាទ។